ใจของជាចុងក្រោយសូមអញ្ជើញគណៈធម្មដីលោកជំទាវកើចរិយារដ្ឋលេខាធិការក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុហើយក៏ដូចជាអង្គប្រធានទាំងមូលដែលតំណាងពីស្ថាប័នផ្សេងៗមានវត្តមាននៅក្នុងថ្ងៃនេះនាងខ្ញុំសុនស៊ីហាដិនណូវីគឺជាអនុប្រធានសមាគមសហគ្រិនស្ត្រីកម្ពុជាហើយក្រៅពីតួនាទីជាអនុប្រធានក៏មានអាជីវកម្មខ្លួនឯងផ្ទាល់ខ្លួនដូចគ្នាគឺជាអគ្គនាយិកានៃក្រុមហ៊ុន Technology Solution Development ដែលជាក្រុមហ៊ុន software ផងដែរចា៎សូមអរគុណហើយរីករាយដែលបានស្គាល់ចា៎សមាគមត្រូវធ្វើអីបន្តទៀតដើម្បីលើកកម្ពស់ដល់សហគ្រិនភាពស្ត្រីចា៎ដើម្បីធ្វើម៉េចឲ្យមានសមភាពយេនឌ័រនៅក្នុងការចូលរួមគម្រោងជាមួយនឹងលទ្ធកម្មសាធារណៈទី1គឺពង្រឹងទៅលើសមត្ថភាព capacity building ហ្នឹងឯងដែលនាងខ្ញុំលើកមុនហ្នឹងដែរថាហ្នឹងគឺជាបញ្ហាមួយដែលសហគ្រិនស្ត្រីតែជួបប្រទះដោយសារតែគាត់អសមត្ថភាពនៅក្នុងការទទួលបានចំណេះដឹងទាក់ទងមួយនីតិវិធីផ្សេងៗដែលជានីតិវិធីសំខាន់ដែលយើងគួរមានស្រេចនៅក្នុងការឈានមកជំហានទៀតទៅដល់ការដឹងថ្លៃហើយទី2ទាក់ទងមួយការចែកចាយព័ត៌មានការចែកចាយព័ត៌មានហើយជាមួយនឹងបណ្ដាញទីផ្សារដែលឥឡូវនេះសមាគមសហគ្រិនស្ត្រីកម្ពុជាដែលយើងទទួលបានការគ្រប់គ្រងពីក្រសួងការិយាយើងមានទីតាំងមួយដែលយើងធ្វើ V Market Hub ដែលជាបណ្ដុំបណ្ដាញផលិតផលសេវាកម្មរបស់សហគ្រិនស្ត្រីដែលគាត់ផលិតនៅក្នុងស្រុកចាគាត់អាចយកទៅ display បង្ហាញនៅកន្លែងជាមណ្ឌលសហគ្រិនភាពស្ត្រីដោយរបស់ក្រសួងកិច្ចការនារីផងដែរដែលថ្មីនេះយើងនឹងស្ទើរមានការសម្ពោធចាដូច្នេះនាងខ្ញុំគិតថាហ្នឹងគឺជាចំណុចទី2សំខាន់ដែលសមាគមគួរតែបន្តធ្វើហើយទី3តាក់ទងជាមួយនឹងការបង្កើតជាបណ្ដាញធុរកិច្ចហើយជាមួយនឹង mentorship ចាដូចឧទាហរណ៍បងមូលិកាគាត់ធ្លាប់បានទទួលបានគម្រោងពីរដ្ឋកម្មសាធារណៈរួចរាល់ចាបងអាចជាគេហៅថា mentor មួយសម្រាប់សហគ្រិនស្ត្រីផ្សេងៗទៀតនៅក្នុងការទទួលបានបទពិសោធន៍ផ្សេងៗចាហើយនៅទី4តាក់ទងជាមួយនឹងគណៈកម្មការស្វែងរកមតិគ្រប់គ្រងនិងបញ្ចុះបញ្ចូលដែលសមាគមសហគ្រិនស្ត្រីកម្ពុជាយើងមានគណៈកម្មការហ្នឹងគឺគាត់តែងតែប្រមូលនៅបញ្ហាប្រឈមរបស់សហគ្រិនស្ត្រីចងក្រងនៅក្នុងសិភៅសដែលថ្មីនេះយើងមានសិភៅសទី4ដែលយើងទើបមានការសម្ពោធហើយសិភៅសនេះគឺបានឆ្លុះបង្ហាញពីបញ្ហាប្រឈមដែលយើងធ្វើ survey ជាមួយនឹងសហគ្រិនស្ត្រីកន្លងមកប៉ុន្តែតាក់ទងជាមួយលទ្ធកម្មសាធារណៈដោយសារតែវាជាប្រធានបទថ្មីដូចគ្នាសម្រាប់សមាគមដូច្នេះនាងខ្ញុំគិតថាវគ្គទីក្បាលទី3ទី4បន្តទៅមុខទៀតដែលយើងនឹងត្រៀមក្នុងការធ្វើបច្ចុប្បន្នភាពទៅលើបញ្ហាប្រឈមរបស់សហគ្រិនស្ត្រីយើងនឹងបន្តបដោតទៅលើលទ្ធកម្មសាធារណៈតែម្ដងចា៎តើសហគ្រិនស្ត្រីគាត់មិនទទួលបានលទ្ធកម្មសាធារណៈដោយសារអីបញ្ហាប្រឈមមួយគេតើមានអនុសាសន៍គោលនយោបាយគេខ្លះដែលយើងអាចចូលរួមដោះស្រាយផងដែរហើយនឹងចុងក្រោយចំណុចទី5តាក់ទងជាមួយនឹងការប្រើប្រាស់ទៅលើប្រព័ន្ធបច្ចេកវិទ្យាចាប្រព័ន្ធបច្ចេកវិទ្យាដែលon បានលើកតាក់ទងជាមួយនឹង EGP ចាខ្ញុំគិតថាសមាគមយើងនឹង ready ក្នុងការបើសិនជាមានការ launching ហើយសមាគមត្រូវតែឈានជំហានមុនគេនៅក្នុងការចាប់យកប្រព័ន្ធបច្ចេកវិទ្យាហ្នឹងដើម្បីការរៀនសូត្រការ training អីជាដើមនៅក្នុងក្រុមលេខាធិការខេត្តដើម្បីយើងចែកចាយបន្តទៅសមាជិករបស់យើងផងដែរចា៎សូមអរគុណអរគុណច្រើនមែនទែនលោកវីហើយឃើញថាខុសក្បាយតាក់ទងទៅនឹងអ្វីដែលជាគោលដៅបន្តហើយជាអត្ថប្រយោជន៍ដែលសមាគមចង់អភិវឌ្ឍខ្លួនក៏ដូចជាជួយគ្រប់គ្រងទៅដល់សមាជិករបស់ខ្លួនជាពិសេសសហគ្រិនជាស្ត្រីផងដែរហើយការគ្រប់គ្រងអ្វីធ្វើដែរដើម្បីឲ្យពួកគេនឹងទទួលបានមានលទ្ធភាពរៀបចំក៏ដូចជាចូលរួមជាមួយនឹងការដេញថ្លៃលទ្ធកម្មសាធារណៈចា៎អរគុណច្រើនបងសុភាសម្រាប់សំណួរមួយនេះហើយក៏អរគុណអាដាមដែលបានរៀបរាប់អបក្បាយតាក់ទងមួយខាងក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដែលបានធ្វើកន្លងមកតាក់ទងជាមួយនឹងសមាគមសហគ្រិនស្ត្រីកម្ពុជាយើងមានស្ថាប័នមួយចំនួនដែលគាត់ទទួលបានលទ្ធកម្មសាធារណៈផងដែរនៅក្នុងវិស័យសំណង់វិស័យអាហារដ្ឋានវិស័យសន្តាគារហើយក៏ដូចជាខាងព័ត៌មានវិទ្យាផងដែរចា៎ហើយតាក់ទងមួយនឹងបញ្ហាប្រឈមដែលសមាគមអាចនឹងជួបប្រទះទី1គឺតាក់ទងមួយនីតិវិធីនៅក្នុងការដេញថ្លៃ
ចាហើយនឹងអាចថាការស្ទង់តម្លៃនឹងពីគ្រូថ្លៃចានេះខ្ញុំគិតថានីតិវិធីទាំងអស់នេះត្រូវការអ្នកជំនាញពីខាងវិស័យនយោបាយកថាលទ្ធកម្មសាធារណៈដើម្បីមកពិគ្រោះហើយជួយដល់សមាជិករបស់យើងឲ្យគាត់ទទួលបានគម្រោងមួយហើយទី2តកតងជាមួយនឹងដើមទុននិងមានកម្រិតចាដើមទុនរវាងសហគ្រិនស្ត្រីកម្ពុជានេះខ្ញុំគិតថាពួកគាត់ start small ចាអាជីវកម្មរបស់គាត់អត់ធំទេអញ្ចឹងការទទួលបានហិរញ្ញទានក៏នឹងមានកម្រិតដូច្នេះតើយើងគួរថាតើធ្វើបែបម៉េចដើម្បីជួយជំរុញហើយនឹងសម្រួលទៅដល់ផ្នែកដើមទុនផងដែរចាហើយនឹងទី3តកតងមួយការប្រើប្រាស់ទៅលើប្រព័ន្ធបច្ចេកវិទ្យាសម្រាប់សហគ្រិនភាពស្ត្រីក៏នៅមានកម្រិតដូចគ្នាជាពិសេសនៅតាមតំបន់អាស៊ីយ៉ាពួកគាត់ជាសហគ្រាសខ្នាតមីក្រូខ្នាតតូចអញ្ចឹងនៅពេលដែលយើងមានការផ្សព្វផ្សាយជាសាធារណៈតាមប្រព័ន្ធបច្ចេកវិទ្យាគឺពួកគាត់នៅមានកម្រិតទទួលបានលទ្ធកម្មសាធារណៈផងដែរចាអរគុណចាអរគុណច្រើនមែនទែនដែលបានចែករំលែកហើយនេះខ្ញុំក៏សប្បាយចិត្តដែរដែលបានឮថាមានសមាជិករបស់សមាគមសហគ្រិនស្ត្រីកម្ពុជាលោកបានទទួលជោគជ័យនៅក្នុងការដេញថ្លៃជាមួយនឹងសេវាលទ្ធកម្មមានការ support ពីខាងបណ្ដាក្រសួងនៅក្នុងការជំរុញហើយនឹងលើកទឹកចិត្តដល់សហគ្រិនភាពស្ត្រីហើយជាពិសេសអាជីវកម្មបែបបៃតងផងដែរចានេះខ្ញុំជឿជាក់ថាអញ្ចឹងរាជរដ្ឋាភិបាលក៏ខ្វាយខ្វល់ដែរទាក់ទងជាមួយអាជីវកម្មដែលប៉ះពាល់ដល់បរិស្ថានអញ្ចឹងគាត់តែគ្រប់គ្រងដល់អាជីវកម្មណាដែលកាត់បន្ថយទៅលើកាកសំណល់ការដែលយើងទទួលបានដំណោះស្រាយទាក់ទងទៅនឹងការទទួលបាននីតិវិធីក្នុងការធ្វើនីតិវិធីដេញថ្លៃផ្សេងៗហ្នឹងគឺនៅមានកម្រិតឡើយដូច្នេះខ្ញុំមានអាសាសុំពីអាយដាមបានឌីផងដែរចាអាចបញ្ជូនមន្ត្រីជំនាញឬក៏អ្នកណាដែលយើងអាចគិតថាគាត់នឹងជួយសមាជិករបស់សមាគម1000អ្នកជាងហ្នឹងឲ្យគាត់ at least បាន10%ឬក៏20%ទៅជាជោគជ័យមួយរបស់សហគ្រិនស្ត្រីផងដែរចាសូមអរគុណចាអរគុណច្រើនមែនទែនហើយតកតងជាមួយ